បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះប៊ុនសុជាតិគឺជាវាគ្មិនមួយនៅក្នុងចំណោមវាគ្មិនទាំង5ដែលខ្ញុំរំភើបមែនទែនសម្រាប់បងប្អូនដែលបានចាប់អារម្មណ៍ទៅលើសិក្ខាសាលាមួយដែលមានឈ្មោះថាការធ្វើទីផ្សារ 6.0 ជំរុញដោយ AI ឬក៏បច្ចេកវិទ្យាចុងក្រោយនៅក្នុងថ្ងៃសិក្ខាសាលាថ្ងៃទី31ខែ8ឆ្នាំ2024នេះវាគ្មិនទាំង5របស់យើងនឹងចែករំលែកនៅបទពិសោធន៍របស់គាត់នៅក្នុងការធ្វើទីផ្សារជាមួយនឹងការលក់ជំរុញដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយខ្ញុំជឿជាក់ថាវានឹងធ្វើឲ្យបងប្អូនយល់ដឹងអំពីប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនោះនឹងជួយទៅដល់អាជីវកម្មរបស់បងប្អូនយ៉ាងដូចម្ដេចនៅក្នុងវិធានបទនោះខ្ញុំនឹងចែករំលែកអំពីការបង្កើតនៅប្រព័ន្ធលក់នៅលើអនឡាញមួយដែលចាក់ស្រេះគឺជាប្រព័ន្ធមួយដែលអាចប្រើប្រាស់នៅក្នុងពេលបច្ចុប្បន្នដើម្បីបង្កើនការលក់របស់បងប្អូនយ៉ាងពិតប្រាកដខ្ញុំនឹងចែករំលែកនៅបទពិសោធន៍របស់ខ្ញុំដែលបានធ្វើអាជីវកម្មអនឡាញអស់ជាង6ឆ្នាំនៅក្នុងប្រទេសកម្ពុជាដែលមានអតិថិជនរាប់សែននាក់ដូច្នេះថាតើយើងនឹងរៀបចំប្រព័ន្ធលក់របស់យើងយ៉ាងដូចម្ដេចយើងប្រើប្រាស់ឧបករណ៍អ្វីខ្លះបច្ចេកវិទ្យាអ្វីខ្លះនៅលើអនឡាញដើម្បីឲ្យយើងអាចលក់មានការកើនឡើងខ្លាំងបងប្អូននឹងយល់ដឹងអំពីបទពិសោធន៍របស់ខ្ញុំហើយខ្ញុំនឹងណែនាំនូវឧបករណ៍មួយចំនួនដើម្បីឲ្យបងប្អូនអាចយកទៅរៀបចំនៅក្នុងអាជីវកម្មរបស់បងប្អូនហើយខ្ញុំពិតជារំភើបមែនទែននៅក្នុងរយៈពេលខ្លីគឺបងប្អូននឹងយល់ដឹងនៅចំណេះដឹងជាច្រើនអំពីខ្ញុំបាទផងដែរដូច្នេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអាចតំណាក់តំណងទៅ Home Education ជាពិសេសបងប្អូនអាចចុច link នៅខាងក្រោមវីដេអូនេះឬក៏ខាងលើវីដេអូនេះដើម្បីតំណាក់តំណងចូលរួមជាមួយពួកយើងនៅក្នុងថ្ងៃសិក្ខាសាលាថ្ងៃទី31ខែ8ឆ្នាំ2024ខ្ញុំមិនអាចរងចាំបានថានឹងជួបបងប្អូននៅថ្ងៃអរគុណសម្រាប់បងប្អូនដែលចាប់អារម្មណ៍នៅលើវីដេអូនេះនឹងជួបគ្នាម្ដងទៀត